ការធ្វើដំណើរលើយន្តហោះអាចជារឿងរំភើបសប្បាយសម្រាប់អ្នកដែលជិះលើដំបូងប៉ុន្តែវាក៏ជារឿងគួរឲ្យធុញសម្រាប់អ្នកដែលជិះញាប់អ្វីដែលនាំឲ្យអ្នកកាន់តែស្មុគស្មាញខ្លាំងជាងនេះគឺការអង្គុយរង់ចាំនិងបញ្ហាមួយចំនួនដែលអាចនឹងកើតឡើងដោយមិនបានព្រៀងទុកដើម្បីជៀសវាងពីភាពរអាក់រអួលមុនពេលឡើងយន្តហោះអ្នកមិនគួរមើលរំលងពីកំហុសតិចតួចដាច់ខាតទី1ដាក់ឯកសារនៅក្នុងកាបូបតូចអ្នកខ្លះចូលចិត្តដាក់ឯកសារសំខាន់សំខាន់ដូចជាលិខិតឆ្លងដែននៅក្នុងកាបូបតូចតូចយ៉ាងណាប្រចាំថាកាបូបតូចអ្នកអាចនឹងឧស្សាហ៍ដកចុះឡើងពេលទិញកាហ្វេនៅប្រលានឬហូតលុយឲ្យតាក់ស៊ីជាដើមដូច្នេះមានតែការដាក់នៅក្នុងកាបូបធំប៉ុណ្ណោះទើបងាយស្រួលមានសុវត្ថិភាពនិងមិនវង្វេងដៃប្រេះផ្ដាសម្យ៉ាងវិញទៀតអ្នកគួរបែងចែកដាក់លុយកាក់ទាំងក្នុងកាបូបតូចនិងកាបូបធំដើម្បីទុកសាគូប្រើប្រាស់ទី2ទៅគៀកម៉ោងខ្លាំងពេកមធ្យោបាយធ្វើដំណើរទៅកាន់ប្រលានយន្តហោះមានច្រើនប្រភេទខ្លាំងណាស់ប៉ុន្តែដោយសារតែចរាចរណ៍មិនសូវមានផលខ្លាចស្ទះកាន់តែយូរខ្លាំងខកជើងហោះហើរដូច្នេះការចេះលេងលោកពេលវេលាឲ្យនៅសល់យ៉ាងហោចណាស់2ទៅ3ម៉ោងមុនពេលយន្តហោះចេញទី3បង់លុយសម្រាប់វ៉ាលីលើកគីឡូយល់ល្អត្រូវដឹងឲ្យច្បាស់2គីឡូនៅក្នុងវ៉ាលីរបស់អ្នកដាច់ខាតកុំដាក់អីវ៉ាន់លើសពីចំនួនដែលគេកំណត់ដូចសោះពុំដូច្នោះទេអ្នកនឹងត្រូវខាតបង់ទាំងលុយកាក់និងពេលវេលាទៀតផងទី4រុំវ៉ាលីបន្ទាប់ពីបុគ្គលិករុំវ៉ាលីរបស់អ្នកចិត្តអស់ហើយពេលខ្លះអ្នកអាចភ្លេចរបស់សំខាន់អ្វីមួយនៅក្នុងនោះជាហេតុបណ្ដាលឲ្យអ្នកត្រូវកាត់សោជាថ្មីម្ដងទៀតវិធីល្អបំផុតដើម្បីចំណេញពេលនិងសុវត្ថិភាពគួរទិញវ៉ាលីដែលមានសោចាក់ត្រឹមត្រូវទី5ឈររង់ចាំនៅជួរដែលមានមនុស្សច្រើនកក់កុញទីទូទៅច្រកឆៃឆេទី1និងទី2តែងមានសភាពកក់កុញមានមនុស្សច្រើនជាងច្រកដទៃទៀតហេតុនេះគួររកមើលជួរណាដែលខ្លីនិងមានមនុស្សតិចជាពិសេសរបស់របរតូចៗត្រូវដោះចេញដាក់នៅក្នុងថាសជួរពេលត្រួតពិនិត្យគួរមានការប្រុងប្រយ័ត្នឲ្យបានល្អជៀសវាងការភ្លេចយកមកវិញទី6ផ្លិចពីច្បាប់ហាមឃាត់នៅក្នុងវ៉ាលីយួរដៃជាស្ដាយនៅក្នុងវ៉ាលីយួរដៃមិនអនុញ្ញាតឲ្យដាក់របស់របរផ្ទុកសារធាតុរាវលើសពី100មីលីលីត្រឡើយប្រសិនបើអ្នកមិនបានដឹងពីច្បាប់ហាមឃាត់ជាមុនទេមិនត្រឹមតែបង្កបញ្ហាដល់ខ្លួនឯងប៉ុណ្ណោះទេសូម្បីអ្នកដទៃដែលតម្រង់ជួរជាមួយក៏ត្រូវរងចាំយូការដោយសារតែអ្នកមិនអាចដែរទី7ញ៉ាំអាហារដែលមិនសមគួរពេលអ្នកទៅក្រៅប្រទេសអ្នកប្រកាសជាចង់ភ្លក់រសជាតិម្ហូបអាហារប្លែកៗប្រចាំតំបន់របស់គេយ៉ាងណាមិញសូមកុំភ្លេចថាក្រពះរបស់អ្នកអាចមានប្រតិកម្មជាមួយនឹងអាហារចម្លែកឬអាហារដែលមានសារធាតុពុលក្នុងប្រការណាមួយវាអាចនឹងបំផ្លាញដំណើរការកំសាន្តនិងសុខភាពរបស់អ្នកតែម្ដងយើងសង្ឃឹមថាការចែករំលែកចំណុចដែលបានរៀបរាប់ខាងលើនេះអាចផ្ដល់ផលប្រយោជន៍និងនាំប្រិយមិត្តទាំងអស់គ្នាទៅដល់គោលដៅដោយសុវត្ថិភាពនិងសប្បាយរីករាយដូចក្តីប្រាថ្នា។